នុសម្បជញ្ញៈនិងបញ្ហាអភិភិពីការដឹងមិនដល់អំពីយន្តការនិងអំណាចរបស់ចិត្តគឺជាមូលហេតុនៃអភិភិពីទាំងឡាយការខ្វែងគំនិតគ្នារវាងស្វាមីនិងភរិយាដោះស្រាយបានដោយម្នាក់ម្នាក់ត្រូវប្រើច្បាប់ផ្លូវចិត្តទៅលើផ្លូវដែលត្រឹមត្រូវដូចជាការសូត្របួងសួងរួមគ្នាធ្វើឲ្យពួកគេនៅរួមគ្នាការពិនិត្យពិចារណាស្វែងយល់ការសិក្សាអំពីច្បាប់នៃជីវិតការមូលមតិរវាងអ្នកទាំងពីរទៅលើគោលបំណងនិងផែនការផ្សេងៗរួមទាំងការទទួលស្គាល់និងការពេញចិត្តចំពោះសិទ្ធិសេរីភាពផ្ទាល់ខ្លួនអ្វីទាំងនេះនឹងនាំមកនូវជីវិតអាពាហ៍ពិពាហ៍ដែលរលូនមានសេចក្តីសុខនៅក្នុងផ្លូវចិត្តអ្នកទាំងពីរមូលចិត្តមូលគំនិតដើរនៅលើផ្លូវរួមគ្នាជាធ្លុងមួយអត្តន័យនៃអាពាហ៍ពិពាហ៍អាពាហ៍ពិពាហ៍ដែលវាអាចคล้ายទៅជាការពិតបានលុះត្រាតែវាក៏កើតឡើងចេញអំពីខាងក្នុងចិត្តជំនន់ត្រូវតែកើតឡើងចេញអំពីបេះដូងនិងបេះដូងនៃក្តីស្រឡាញ់ដ៏ជ្រាលជ្រៅមានភាពស្មោះស្ម័គ្រភក្តីពោពេញទៅដោយក្តីមេត្តាករុណានិងស្ថិតស្ថេរគង់វង្សអ្វីទាំងអស់នេះវាសុទ្ធតែជារូបភាពនៃក្តីស្រឡាញ់ស្វាមីភរិយាគ្រប់គូត្រូវតែមានភាពស្មោះត្រង់ចំពោះគ្នាទៅវិញទៅមកវាមិនមែនអាពាហ៍ពិពាហ៍ពិតប្រាកដទេបើសិនបើជាបុរសម្នាក់រៀបការជាមួយនឹងនារីម្នាក់ដើម្បីតំណែងប្រាក់ដើម្បីឋានៈខាងសង្គមឬក៏ដើម្បីស្វែងរកប្រយោជន៍អ្វីមួយព្រោះអ្វីទាំងនេះបង្ហាញឲ្យឃើញអំពីកង្វះសតចិត្តកង្វះភាពស្មោះត្រង់និងមិនមែនជាក្តីស្រឡាញ់ពិតប្រាកដទេអាពាហ៍ពិពាហ៍តាមលំនាំនេះគឺជារឿងដែលគួរឲ្យអស់សំណើចគួរឲ្យអាម៉ាស់និងជាការពាក់របាំងមុខដាក់គ្នាប៉ុណ្ណោះនៅពេលនារីម្នាក់និយាយថាខ្ញុំធ្វើការហត់នឿយខ្លាំងណាស់ខ្ញុំចង់រៀបការដើម្បីឲ្យមានលំនឹងនៅក្នុងជីវិតទស្សនៈបែបនេះមិនត្រឹមត្រូវនោះទេពោលគឺនាងមិនបានប្រើច្បាប់របស់ចិត្តទៅតាមផ្លូវដែលត្រឹមត្រូវនៅឡើយទេលំនឹងជីវិតរបស់នាងវាអាស្រ័យទៅលើការយល់ដឹងអំពីប្រតិកិរិយាឆ្លើយតបរវាងសម្បជញ្ញៈនិងអនុសម្បជញ្ញៈព្រមទាំងផលប្រយោជន៍របស់វាទៅវិញទេឧទាហរណ៍ដូចជានារីម្នាក់នឹងគ្មានថ្ងៃជួបនឹងការខ្វះខាតមាសប្រាក់ឬក៏ជួបទៅនឹងរោគគៀបជាទីឡាយបើសិនជានាងប្រើវិធីសាស្ត្រផ្សេងៗដែលបានបង្ហាញនៅក្នុងច្បាប់នៃអនុសម្បជញ្ញៈភាពមានបានស្ថិរភាពនឹងហូរចូលមកដោយនាងមិនចាំបាច់ពឹងទៅលើស្វាមីមាតាបិតាឬក៏អ្នកដទៃឡើយនាងអាចមានសុខភាពល្អសេចក្តីស្ងប់សប្បាយរីករាយមនោរម្យកម្លាំងជំរុញចិត្តការបង្ហាញផ្លូវក្តីស្រឡាញ់ភាពមានបានក្តីសុខសុវត្ថិភាពនិងអ្វីអ្វីគ្រប់យ៉ាងនៅលើលោកបើស្ត្រីណាម្នាក់បានទទួលរបស់នេះនោះពុំមែនថាទៅលើស្វាមីរបស់នាងទេរបស់ទាំងនេះបានមកពីការយល់ដឹងនៅលើអំណាចពីខាងក្នុងនិងដោយការប្រើច្បាប់ចិត្តវិញ្ញាណរបស់នាងទៅលើគំនិតស្ថាបនាច្នៃប្រឌិតយ៉ាងសកម្មនេះឯងវិធីស្រូបទាញស្វាមីក្នុងឧត្តមគតិពេលនេះអ្នកបានស្គាល់អំពីមាគ៌ាប្រតិបត្តិរបស់អនុសម្បជញ្ញៈខ្លះហើយអ្នកដឹងថាបើយើងចាប់ចិត្តទៅលើរឿងអ្វីហើយរឿងនោះក៏នឹងកើតឡើងនៅក្នុងជីវិតរបស់យើងដូច្នេះចូលចាប់ផ្ដើមបញ្ចូលទៅក្នុងអនុសម្បជញ្ញៈរបស់អ្នកដោយគុណសម្បត្តិនិងរូបសម្បត្តិរបស់បុរសដែលអ្នកប្រាថ្នាយកមកណែបណិតគៀកកាយសូមអនុវត្តទៅតាមវិធីដ៏អស្ចារ្យដូចតទៅនេះនៅពេលរាត្រីចូលទម្រិតខ្លួននៅលើកៅអីបង្អែកបិទភ្នែកសម្រាកកាយតាមសម្រួលជម្រះចិត្តឲ្យជ្រះស្លាស់កុំគិតអំពីអ្វីទាំងអស់សូមមកនិយាយមកកាន់អនុសម្បញ្ញៈថាពេលនេះខ្ញុំកំពុងតែស្រូបទាញបរិសម្នាក់ឲ្យចូលមកកាន់ជីវិតរបស់ខ្ញុំគេគឺជាមនុស្សដែលស្មោះត្រង់ភក្តីស្មោះសរគួរឲ្យទុកចិត្តស្ងប់ស្ងៀមនិងជាអ្នកមានគុណសម្បត្តិដែលខ្ញុំចាប់ចិត្តទាំងអស់នេះចូលជួតជ្រាបច
ូលទៅក្នុងអនុសម្បទញ្ញៈរបស់ខ្ញុំនៅក្នុងពេលនេះគណៈពេលខ្ញុំកំពុងតែរៀបរាប់អំពីរឿងទៅនេះវាក៏ជ្រាបចូលនៅក្នុងផ្នែកមួយនៃខ្លួនរបស់ខ្ញុំហើយក៏កើតរូបរាងឡើងនៅក្នុងអនុសម្បទញ្ញៈខ្ញុំដឹងថាមានច្បាប់នៃការស្រូបទាញដែលមិនអាចទប់ស្កាត់បានហើយវានឹងតាក់ទាញបុរសម្នាក់ឲ្យដូចអ្វីដែលអនុសម្បទញ្ញៈរបស់ខ្ញុំជឿជាក់ខ្ញុំទទួលអារម្មណ៍ដឹងទៅដល់ការស្រូបទាញដែលកើតឡើងពិតប្រាកដនៅក្នុងអនុសម្បទញ្ញៈខ្ញុំដឹងថាខ្លួនឯងអាចជួយឲ្យគេមានក្តីសុខយើងសុទ្ធតែមានក្តីស្រឡាញ់ចំពោះតម្លៃនិងនិយមទាំងសងខាងគេមិនត្រូវការមានអំណាចមកលើខ្ញុំចំណែកខ្ញុំក៏មិនចង់បំពៀបំពៀនទៅលើគេដែរវាគឺជាក្តីស្រឡាញ់ការមានសិទ្ធិសេរីភាពរៀងៗខ្លួននិងការគោរពគ្នាទៅវិញទៅមកចូលវឹកហាត់ដំណើរនៃការបញ្ជ្រាបបំណងប្រាថ្នាចូលទៅក្នុងអនុសម្បទញ្ញៈនោះអ្នកក៏នឹងបានរីករាយនៅក្នុងការស្រូបទាញបរិសុទ្ធដែលមានគុណសម្បត្តិព្រមទាំងមានបុគ្គលិកលក្ខណៈដូចដែលបានរៀបរាប់មកនេះភាពឆ្លាតវៃនៃអនុសម្បទញ្ញៈនឹងទោះត្រាយផ្លូវបើកឱកាសឲ្យអ្នកទាំងពីរបានជួបគ្នាក្រោមច្បាប់ដែលមិនអាចទប់ស្កាត់នឹងប្រឆាំងនិងផ្លាស់ប្ដូរបានពីអនុសម្បទញ្ញៈរបស់អ្នកច្បាប់នេះនឹងបង្ហូរចេញអំពីអនុសម្បទញ្ញៈធ្វើឲ្យគេមានចំណងបំណងប្រាថ្នាយ៉ាងខ្លាំងក្លានៅក្នុងការផ្ដោះក្តីស្រឡាញ់ការលះបង់និងការរួមសហការជាមួយនឹងអ្នកចូលព្រមទទួលកាដូនៃក្តីស្រឡាញ់នោះទុកចោលព្រោះវាគឺជាក្តីស្រឡាញ់ដែលអ្នកប្រគល់ទៅឲ្យអនុសម្បទញ្ញៈរបស់ខ្លួនពីមុនស្រាប់ហើយវិធីស្រូបទាញភរិយានៅក្នុងឧត្តមគតិចូលបញ្ជាក់ប្រយោគដូចតទៅនេះពេលនេះខ្ញុំកំពុងតែស្រូបទាញនារីដែលស័ក្តិសមជាមួយនឹងខ្ញុំយ៉ាងពិតប្រាកដជាភាពឯកភាពនៅក្នុងស្មារតីព្រោះវាគឺជាក្តីស្រឡាញ់ដ៏អស្ចារ្យដែលប្រព្រឹត្តទៅតាមរយៈបុគ្គលិកលក្ខណៈរបស់នរណាម្នាក់ដែលខ្ញុំប្រគល់ក្តីស្រឡាញ់ឲ្យវិញទៅបាញ់គ្នាជាធ្លុងមួយខ្ញុំនឹងច្បាស់ថាខ្ញុំអាចប្រគល់ក្តីស្រឡាញ់ភាពភ្លឺស្វាងនិងសុភមង្គលដល់នារីម្នាក់នោះខ្ញុំបង្កើតអារម្មណ៍ថាអាចធ្វើឲ្យជីវិតរបស់នាងមានសេចក្តីសុខនិងសុភមង្គលយ៉ាងអស្ចារ្យខ្ញុំសូមឧទ្ទិសឲ្យនាងប្រកបទៅដោយគុណសម្បត្តិសពយ៉ាងមានចិត្តគំនិតល្អបរិសុទ្ធគួរឲ្យជឿជាក់មានភាពស្មោះត្រង់មានអធិស្ឋាននិងមានក្តីសុខយើងសុទ្ធតែហៅរកគ្នានឹងគ្នាដោយមិនអាចជឿវៀងបាននោះគឺជាក្តីស្រឡាញ់ដបអែមល្ហែមស្រស់ត្រកាលជារស្មីមករកខ្ញុំខ្ញុំត្រៀមខ្លួនទទួលយកមិត្តនារីនៅក្នុងឧត្តមគតិហើយខណៈពេលសញ្ចឹងគិតយ៉ាងស្ងប់ស្ងាត់ចូលផ្ដោតចិត្តទៅលើគុណសម្បត្តិទាំងឡាយដែលអ្នកចាប់ចិត្តនៅក្នុងខ្លួនដៃគូជីវិតដែលអ្នកបានស្វែងរកអ្នកលើកកម្ពស់គុណតម្លៃនៅក្នុងកម្រិតប្រហាក់ប្រហែលគ្នានិងអ្វីដែលកាត់ឡើងនៅក្នុងចិត្តបន្ទាប់មកចរន្តនៃអនុសម្បទញ្ញៈដ៏អាថ៌កំបាំងនឹងនាំអ្នកទាំងពីរឲ្យមកជួបគ្នាដោយឧបនិស្ស័យពីបុព្វេសន្នវិស